នំពងដើកឬអ្នកខ្លះគាត់ហៅថានំបាល់មូលខ្ញុំធ្លាប់ធ្វើម្ដងហើយប៉ុន្តែធ្វើអត់កើតតែលើកនេះធ្វើបានសម្រេចហើយលើកនេះធ្វើបានសាច់នំខាងក្រៅស្រួយស្រួយហើយខាងក្នុងស្វិតស្វិតហើយបានដលងស្វាយយកមកធ្វើចឹងទៀតពណ៌វាឡើងស្រស់បើរបៀបធ្វើវិញក៏អត់មានអីពិបាកដែរគ្រាន់តែថាវារៀងតិបតប់ច្រើនតង់បន្តិចដលងស្វាយនេះបានពីម៉ាក់ខ្ញុំឲ្យរៀងយូរថ្ងៃដែរឡើងដោះហើយនេះហើយខ្ញុំចង់បានវាពីរពណ៌ឲ្យឃើញស្អាតហ្នឹងក៏ទិញអឺផ្លែល្ពៅមកមួយទៀតល្ពៅហើយនឹងដលងស្វាយហ្នឹងឲ្យខ្ញុំមកធ្វើទាំងអស់ទេខ្ញុំយកតែសាច់ល្ពៅពីរខាំហើយដលងស្វាយហ្នឹងពីរខាំដូចគ្នាចិត្តសបកចិត្តអីហើយហ្នឹងយកវាទៅលាងទឹកឲ្យស្អាតឲ្យជ្រះដីហើយយកវាមកចិតកង់កង់បែបហ្នឹងដើម្បីយកទៅចំហុយហើយល្ពៅយើងយកមកចិតកង់កង់ដូចគ្នាដែរយើងដាក់ចំហុយទាំងមូលក៏បានដែរតែវាក្រឆ្អិនណាចិតហើយអីហើយហ្នឹងយកមកទៅរៀបដាក់លើចានហើយយកវាទៅចំហុយខ្ញុំចំហុយត្រឹមតែ10នាទីទេឲ្យវាឆ្អិនមកល្មមគ្រប់10នាទីវាឆ្អិនមកល្មមហើយខ្ញុំយកវាទៅប៉ាន់ឲ្យម៉ត់ខ្ញុំប៉ាន់ដលងស្វាយមុនប៉ាន់ដលងអីរៀងម៉ត់ល្អហើយខ្ញុំចាប់ផ្ដើមមកផ្សំគ្រឿងគ្រឿងផ្សំយើងមានម្សៅឆា30ក្រាមម្សៅមី20ក្រាមហើយស្ករសហ្នឹងកន្លះស្លាបព្រាខ្ញុំបន្ថែម baking powder ហ្នឹងមកចុងស្លាបព្រាដែរនិងទឹកដោះគោស្រស់មួយស្លាបព្រាបាយហើយយើងច្បល់វាឲ្យសព្វចឹងមកច្បាច់ម្សៅហើយនឹងសាច់ដលងហ្នឹងតតែវាចូលគ្នាសាច់តែមួយបែបនេះចាប់ម្សៅជាដុំតូចធំតាមដែលយើងចង់បានហើយយើងលុញវាជារាងមូលមូលប៉ិនប៉ិនគ្នាមកបើចង់ធ្វើនំឲ្យបានល្អហើយរសជាតិឆ្ងាញ់ណាគ្រឿងផ្សំគឺយើងត្រូវថ្លឹងឲ្យបានត្រឹមត្រូវតែហ៊ានធ្វើព្រាវព្រាវស្មានស្មានហ្នឹងគឺថាញ៉ាំអត់កើតទេនំយើងខ្ញុំពីមុនអញ្ចឹងឯងឃើញគេធ្វើនំអីតំណងធ្វើតាមគេហើយចេះតែដាក់គ្រឿងស្មានស្មានហ្នឹងនំចេញមកបោះចោលតែញឹកហ្នឹងរវល់តែនិយាយហ្នឹងឥឡូវខ្ញុំចូលមកដល់រសជាតិល្ពៅមួយទៀតគ្រឿងផ្សំម្សៅអីហ្នឹងខ្ញុំដាក់ស្មើនឹងដលងទាំងអស់បរិមាណគ្រឿងផ្សំចាំខ្ញុំសរសេរនៅក្នុង comment ដាក់ជូនបងប្អូនបន្ថែមទៀតកន្លែងនេះលបាយម្សៅរបស់ខ្ញុំវាឡើងជ្រាយហ្មងមូអត់ចង់កើតទេដោយសារខ្ញុំភ្លេចគិតថាផ្លែល្ពៅហ្នឹងវាមានជាតិទឹកច្រើនជាងដលងដល់ពេលវាជ្រាយខ្លាំងពេកចឹងទៅខ្ញុំលុញវាតែ5 6គ្រាប់អីទេនំដែលយើងលុញហើយហ្នឹងយកវាមកដាក់អំពងនៅក្នុងខ្លាញ់ខ្ញុំដាក់ប្រេងឲ្យរៀងច្រើនដើម្បីឲ្យនំយើងវាឆាប់ក្រៀមហើយវាឡើងបានល្អខ្ញុំកូរត្រឡប់វាទៅមកទៅមកឲ្យនំហ្នឹងវាឆ្អិនស្មើគ្នាកុំឲ្យវាខ្លោចម្ខាងម្ខាងហើយបើចង់ដឹងថានំយើងធ្វើត្រូវអត់យើងយកវែកមកសកាត់វាចឹងមកបើវាឡើងមកវិញបានន័យថានំយើងធ្វើបានល្អហើយមើលតែវារៀងប្រែពណ៌ហើយយើងស្រង់វាដាក់ចានមកដលងពីរខាំធ្វើទៅបានបន្តិចញឹបហើយញ៉ាំពីរនាក់ញ៉ាំអត់ឆ្អែតទេនំនេះខាងបងប្អូនហៅនំអីគេដែរបើខាងខ្ញុំបន្ទាយមានជ័យវិញគេហៅនំពងក្រួចអ្នកខ្លះទៅគេហៅនំពងដើមចុះបងប្អូនវិញហៅនំអីគេដែរចាំជួយ comment នៅខាងក្រោមវីដេអូខ្ញុំផងណាbye bye.